ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីភ័យបាសសក់កំពុងតែចំនួនទឹកភ្លៀងផងស្រាប់តែមានសត្វក្រពើមួយក្បាលបានឡើងតាមអូរមកលើដីភូមិរបស់អ្នកស្រុងខេត្តព្រះសីហនុពលរដ្ឋជន់ដំណឹងមកថានៅក្នុងក្រុមមួយភូមិមួយសង្កាត់3ក្រុងព្រះសីហនុមានសត្វក្រពើមួយក្បាលមិនដឹងថាជាក្រពើមានអ្នកចិញ្ចឹមឬយ៉ាងណានោះទេបានឡើងតាមអូរមកលើដីភូមិរួចត្រូវបានប្រជាពលរដ្ឋចាំយករក្សាទុកជាបណ្ដោះអាសន្នបើតាមការសាកសួរតាមទូរស័ព្ទនៅល្ងាចថ្ងៃទី11សីហា2019នេះពលរដ្ឋដែលបានចាប់ក្រពើនេះទុកបានឲ្យដឹងថាក្រពើនេះមានទម្ងន់ប្រហែល5គីឡូក្រាមហើយដំណឹងនេះពលរដ្ឋជូនជ្រាបដល់មន្ត្រីជំនាញចុះមកពិនិត្យសូមរំលឹកផងដែរថាកាលពីយប់ថ្ងៃទី8សីហា2019មានភ្លៀងច្រើនតាមពេលក្នុងតំបន់ទំនាបមួយចំនួនដែលមានទឹកលិចមកដល់ពេលនេះនៅមិនទាន់ស្រកចុះនៅឡើយក្រោយទទួលរងនៅទឹកជន់លិចជាខ្លាំងដោយសារចំនួនទឹកភ្លៀងមួយមេធំបានធ្វើឲ្យលំនៅឋានប្រជាពលរដ្ឋដែលនៅតំបន់ទំនាបតាមសង្កាត់នានាក្នុងក្រុងទទួលរងនៅការជន់លិចចូលក្នុងផ្ទះជាហេតុបង្កឲ្យមានការខូចខាតរបស់ប្រើប្រាស់និងអាយុជីវិតថែមទៀតផងចាពេលឃើញបែបនេះពិតជាភ័យមែនទែន